ជីវិតកើតស្លាប់ចាប់យកសេចក្តីតើមានខាតអ្វីក្នុងនៃជីវិតកើតមកទៅទេទៅទៅទេពិតទុកព្រោះតែគិតប្រកាន់ហួងហែងមានទ្រព្យគ្រប់មុខទិញសពមិនបានមកពីសណ្ដានមិនបានកោតក្រែងការពិតក្នុងលោកព្រះពុទ្ធសម្ដែងខ្វះការកោតក្រែងគោរពសិក្សា ជីវិតអត់គូមិនមែនអត់ថ្លៃតម្លៃជីវិតពិតមានខ្លឹមសារសច្ចៈខន្តីកតញ្ញុតាជីវិតថ្លៃថ្លាដោយសារគុណធម៌យើងថាគេថោកក៏យើងមិនថ្លៃថាគេចម្រៃក៏យើងមិនល្អថាគេខ្មៅខ្មៅក៏យើងមិនសអាក្រក់ឬល្អនៅត្រង់ប្រព្រឹត្តឃើញគេបានយោរស់ប្រសើរសពបើយើង